្រឿងផ្សំទាំងអស់មានដូចជាគុយទាវសណ្តែកបណ្តុះមួយទៀតគឺការច្រាំខ្ទឹមសគ្រឿងផ្សំមួយទៀតគឺហៃប៊ីហើយនឹងយីហឺបាទហើយតែកំពឹសកំពឹសក្រៀមហើយនឹងមឹកក្រៀមបាទសាច់ជ្រូកបាទសាច់ជ្រូកយើងចិញ្ច្រាំឲ្យល្អិតសាច់ជ្រូកយើងចិញ្ច្រាំឲ្យល្អិតមួយទៀតគឺដើមខ្ទឹមយើងហាន់វាជាកង់ជាកង់ប្រវែងមួយឆ្នាំងដៃមួយឆ្នាំងដៃបាទបាទគ្រឿងផ្សំមានផ្សេងទៀតដូចជាបាទចាំតិចបាទគ្រឿងផ្សំមួយទៀតគឺអំបិលប៊ីចេងបាទប៊ីចេងគ្រឿងផ្សំមួយទៀតគឺប៊ីចេងហើយអំបិទចេញឲ្យស្គរបាទស្គរសយើងអាចដាក់ស្គរក្រហមក៏បានដែរបាទបាទហើយរបៀបធ្វើហ្នឹងគឺយើងមុនដំបូងយើងត្រាំគុយទាវក្នុងទឹកជាឲ្យបានកន្លះម៉ោងឲ្យបានកន្លះម៉ោងត្រាំទឹកវាឲ្យវាទន់បាទត្រាំទឹកវាឲ្យទន់ត្រាំទឹកវាឲ្យទន់រីហើយសំយើងយកវាទៅដាក់ឆាជាមួយនឹងសាច់ជ្រូកបាទហើយបន្ទាប់មកយើងត្រាំសណ្តែកបណ្តុះបាទសណ្តែកបណ្តុះគឺយើងធ្វើជាបន្លែបាទធ្វើជាបន្លែដាក់ឆាជាមួយនឹងគុយទាវបាទយើងត្រាំវាដែរត្រាំទឹកវារយៈពេល4-10នាទីទៅ20នាទីដើម្បីឲ្យវាស្រស់ល្អហើយយើងដាក់ឆាជាមួយនឹងគុយទាវបាទសូមជម្រាបបងប្អូនគ្នាគុយទាវនេះគឺយើងអាចយកមកឆាក៏បានយើងយកមកធ្វើស្រស់ធ្វើគុយទាវទឹកក៏បានដែរបាទស្រស់ជាមួយនឹងស៊ុបបាទស៊ុបដើម្បីញ៉ាំដូចមីដូចអីជាណាឥឡូវវាដូចជាវាមិនទាន់ទន់ល្អទេវានៅរឹងឡើយបាទគេអាចស្រុះទឹកក្តៅក៏បានដែរបាទស្រុះទឹកក្តៅយើងស្រុះវាទៅស្រុះទឹកក្តៅគឺឆាប់ទន់បាទឆាប់ទន់ល្អហើយចាំមើលបន្តិចទៀតសិនបើត្រាំទឹកជាវាអត់ទន់អាចដាំទឹកស្រុះវាបន្តិចបាទនេះដាំទឹកស្រុះវាបន្តិចបាទដូចវាអត់សូវទន់ទេឥឡូវយើងដាក់ស្រុះដាក់ដាំទឹកបាទដាក់ដាំទឹកក្តៅដើម្បី
យកមកស្រុះវិញបាទស្រុះគុយទាវឲ្យវាទន់បាទ